ពិព័រណ៍សៀវភៅកម្ពុជាគឺជាកម្មវិធីថ្នាក់ជាតិមួយដែលរៀបចំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការជាមួយដៃគូពាក់ព័ន្ធជាច្រើនហើយនៅក្នុងឆ្នាំ2018នេះស្តង់សៀវភៅប្រមាណជា110ស្តង់បានត្រៀមខ្លួនដាក់បង្ហាញនិងលក់សៀវភៅព្រមទាំងមានកម្មវិធីកំសាន្តជាច្រើនសម្រាប់អ្នកចូលរួមបាទតាមការលើកឡើងរបស់អាយឧត្តមសំរងកំសាន្តរដ្ឋលេខាធិការទទួលបន្ទុកការងារសៀវភៅនិងការអាននៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងសន្និសីទសារព័ត៌មាននាព្រឹកថ្ងៃទី29ខែវិច្ឆិកានេះបានឲ្យដឹងថាកម្មវិធីពិព័រណ៍សៀវភៅកម្ពុជាលើកទី7មានសកម្មភាពសំខាន់ចំនួន5ចំណុចដោយសកម្មភាពទី1នោះគឺជាការដាក់តាំងលក់សៀវភៅសកម្មភាពទី2ការផ្សព្វផ្សាយសៀវភៅតាមអេឡិចត្រូនិកសកម្មភាពទី3បတ်បង្ហាញពីអ្នកនិពន្ធនិងការទទួលបានហត្ថលេខាដោយផ្ទាល់សកម្មភាពទី4ការអនុវត្តនិងពង្រឹងជំនាញការអានសកម្មភាពទី5គឺការជួបវាគ្មិនយល់ដឹងអំពីការនិពន្ធនានាសកម្មភាពទី6កម្មវិធីអានរឿងសកម្មភាពទី7កម្មវិធីប្រគំតន្ត្រីសំណួរចម្លើយសកម្មភាពទាំងនេះបានឆ្លើយតបទៅនឹងគោលបំណងរបស់កម្មវិធីដែលខ្ញុំថាជាគោលបំណងនឹងមាន5គោលបំណងទី1គឺយើងចង់ជួយផ្សព្វផ្សាយការបោះពុំសភៅគ្រប់ប្រភេទទាំងស្នាដៃអ្នកនិពន្ធចាស់ទាំងស្នាដៃអ្នកនិពន្ធថ្មីនោះគឺចង់ជួយផ្សព្វផ្សាយការបោះពុំសភៅដើម្បីឲ្យសភៅទាំងនោះមានទីផ្សារទាំងក្នុងនិងក្រៅប្រទេសបំណងទី2ជាសក្តានុពលនោះគឺដើម្បីជំរុញឲ្យប្រជាជនខ្មែរនិងមហាជនពិសេសគឺយុវជនមានទម្លាប់ក្នុងការអានសភៅហើយនោះគឺជាសារមួយបញ្ជូនទៅដល់យុវជនឲ្យស្គាល់ពីគុណតម្លៃនៃការអានសភៅដើម្បីអភិវឌ្ឍចំណេះដឹងនិងបង្កើនគំនិតសម្រាប់ការសិក្សានិងការស្រាវជ្រាវបំណងទី3គឺដើម្បីបង្កើនកម្មវិធីនិទានរឿងនិងគូគំនូររូបភាពផ្សេងៗដល់កុមារដើម្បីជួយកុមារផងទី4ដើម្បីគាំទ្រឧស្សាហកម្មបោះពុម្ពផ្សាយនៅកម្ពុជាបងប្អូនដឹងជ្រាបស្រាប់ហើយថាយើងមានឧស្សាហកម្មបោះពុម្ពផ្សាយនៅកម្ពុជាជាច្រើនហើយទី5ដើម្បីផ្ដល់ការលើកទឹកចិត្តដល់អ្នកនិពន្ធអ្នកកវីអ្នកស្រាវជ្រាវវិចិត្រករខ្មែរសម្ដៅបង្កើតស្នាដៃថ្មីថ្មីបន្ថែមទៀតសូមរំលឹកថានៅក្នុងរយៈពេល3ថ្ងៃនៃពិព័រណ៍សៀវភៅក្នុងឆ្នាំ2017កន្លងទៅមានអ្នកចូលរួមទស្សនាប្រមាណ 50,000 នាក់ខណៈដែលនៅក្នុងឆ្នាំ2018នេះអ្នករៀបចំកម្មវិធីរំពឹងថានឹងមានអ្នកចូលរួមទស្សនាប្រមាណ 70,000 នាក់សូមបញ្ជាក់ថាកម្មវិធីពិព័រណ៍សៀវភៅកម្ពុជាលើកទី7នឹងប្រព្រឹត្តទៅនៅថ្ងៃទី7ដល់ថ្ងៃទី9ខែធ្នូឆ្នាំ2018ក្នុងបរិវេណនៃបណ្ណាល័យជាតិដោយរៀបចំឡើងក្រោមប្រធានបទសៀវភៅរសចំណេះរីក